អូខេសួស្តីអ្នកនរគ្នាថ្ងៃនេះដែរគឺយើងមកកើតសន្ទនារវាងសុខនួននិងសេកដែលនិយាយអំពីការអានសៀវភៅអូខេអញ្ចឹងយើងអាចចាប់ផ្ដើមសន្ទនាបានហើយសួស្តីសុខនួនតើសុខនួនអានសៀវភៅអ្វីថ្ងៃនេះខ្ញុំអានភាសាខ្មែរបងសេកចុះប្អូនអានមេរៀនណាដែរប្រធានបទនិយាយអំពីអ្វីចាខ្ញុំអានមេរៀនទី1និយាយអំពីសម្ដេចសង្ឃរាជសុណាតអូល្អណាស់សុខនួនដែលបានអានបុគ្គលដែលមានស្នាដៃតើសម្ដេចសង្ឃរាជប្រសូតនៅថ្ងៃណាខែណាឆ្នាំណាចាសម្ដេចសង្ឃរាជប្រសូតនៅថ្ងៃអង្គារ11រោចខែផល្គុនឆ្នាំវស្សពុទ្ធសករាជ2427ត្រូវនឹងថ្ងៃទី1វិនាពុទ្ធសករាជ1883ល្អណាស់បងអូនស្រីដែលបានរៀបរាប់យ៉ាងលម្អិតចាសូមជម្រាបលាអូខេអញ្ចឹងអរគុណច្រើនសម្រាប់ការចូលរួមបង្កើតសន្ទនាមួយនេះ